បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចែករំលែកការដាក់សាន់ទ្រីបខានចេញវីដេអូយូរបងប្អូនអញ្ចឹងនេះចេញវីដេអូចែករំលែកទៅតងសាន់ទ្រីបដាក់ជាមួយ Decenter អញ្ចឹងបងប្អូនទិញសាន់ទ្រីបមួយគ្រាប់មក Decenter មួយគ្រាប់មកហើយគោលដៅនៃការដាក់សាន់ទ្រីបគឺមានន័យថារាល់ពេលដែលមានបញ្ហាយើងប្រើជាមួយនឹងប៊ូតុង emergency ផ្ទះទៅ Decenter យើងលោតផ្ដាច់តែម្ដងដោយមិនចាំបាច់លូកដៃទៅកាច់ទេអញ្ចឹងខ្ញុំនឹងបង្ហាញមួយអញ្ចឹងខ្ញុំដកសាន់ទ្រីបឲ្យមើលបើហែកនេះមកបាទនេះបងប្អូនសាន់ទ្រីបបងប្អូនទិញមកអានេះខយវា220ណាបងប្អូនមើលខយរបស់វាបាទ220ទៅដល់230អញ្ចឹងអានេះសម្រាប់ដាក់មួយ Decenter Max Snyder បាទតមកទៀតយើងដកសាន់ទ្រីបចេញមកហើយបងប្អូនមើលរូបរាងបន្តិចចុះបាទនេះបាទរាងបែបហ្នឹងអានេះសម្រាប់ឆ្កឹះផ្ដាច់អញ្ចឹងបញ្ជាក់ផ្នែកសាន់ទ្រីបនេះប្រភពភ្លើងដែលយើងខ្ចីមកប្រើគឺខ្ចីផ្នែកខាងក្រោម Decenter អត់ចាប់ខាងលើណាបងប្អូនចាប់ខាងក្រោមអញ្ចឹងនៅពេលយើងទះដាច់វាដាច់ដែរអញ្ចឹងណាបាទហើយតទៀតខ្ញុំចាប់ដើមដោះឲ្យបងប្អូនមើលបាទយើងចាប់ដើមដោះចៅផ្នែកខាងនេះណាអត់ដោះខាងនេះដោះតែខាងលើរ៉ូបទៅបានហើយបាទអញ្ចឹងខ្ញុំដោះខាងលើរ៉ូបអូខេអញ្ចឹងខ្ញុំចាប់ដើមមូដោះបាទអញ្ចឹងយើងដោះមួយហើយចាំរបៀបដាក់ព្រោះសំខាន់របៀបដាក់ទេព្រោះមានជាងដែលគាត់ទិញអីបានពីខ្ញុំគាត់ដាក់ទៅមានការបាក់ជើងអញ្ចឹងណាគាត់ខ្ញុំអត់បានបង្ហាញពីការដាក់អញ្ចឹងខ្ចៅយើងដាក់កន្លែងនេះកុំឲ្យបាត់ណាបាទអូខេបន្តមកទៀតយើងបើកមកឃើញកន្លែងដាក់សាន់ទ្រីបបងប្អូនឃើញណាមាន2ប្លោះហើយសាន់ទ្រីបនេះយើងទិញមកបញ្ជាក់អំពែគេច្បាស់ណាបញ្ជាក់អំពែឲ្យ Mark Decenter EZ-Man MCB Max LS ឬក៏ Snyder បងប្អូនបញ្ជាក់ទៅគេទិញមកទិញទៅដាក់ឲ្យត្រូវតែម្ដងជិះវាយើងទិញមកខុសប៉ះគេដូរឲ្យដូរអ្នកខ្លះគេដូរឲ្យទេបាទអញ្ចឹងជាទូទៅដាក់ធ្វើម៉េចប្រយ័ត្នបាក់កន្លែងនេះបាទបងប្អូនខ្លះក៏ដាក់បាក់ហ្នឹងឯងគាត់អត់ចេះដាក់គាត់ចេះញ័រអញ្ចឹងបងប្អូនអត់បាក់ទេទី1បងប្អូនមើលប្រឆិតនេះប្រឆិតបន្តិចអានេះជ្រុំទៅក្រោមអញ្ចឹងបងមើលអានេះបាទនេះរៀងប្រឆិតដែរបាទប្រឆិតដែរហើយសងខាងដាក់ខាងណាក៏បានដែរអញ្ចឹងប្រឆិតចេះអានេះជ្រៅទៅក្រោមអញ្ចឹងយើងមើលទៅប្រឆិតបន្តិចជ្រៅទៅក្រោមអញ្ចឹងបងប្អូនដាក់តាមហ្នឹងបាទកុំព្យាយាមញាត់ឲ្យទាំងខុសណារបៀបដាក់បងប្អូនគ្រាន់តែបាទញកអានេះចូលមុនបងប្អូនឃើញទេបាទញកចូលចេះអត់ចូលទេបងប្អូនឃើញទេបាទអញ្ចឹងបងប្អូនត្រូវដាក់ឲ្យស្របរៀងញែកតិចមកឲ្យបងប្អូនចាំដាក់បាទខ្ញុំញែកដាក់មកបាទនេះចូលបងប្អូនរុញមកបាទរុញចាំខ្ញុំដាក់ឲ្យខ្ញុំបង្ហាញរបៀបដោះវិញទៀតបាទរុញចូលបែបនេះបាទតទៀតដៃយើងញែកសងខាងបងប្អូនបាទញែកឲ្យចូលប៉ុណ្ណេះមកបងប្អូនចាប់ដើមសកត់វាកត់ឲ្យចំបាទសុបពេប៉ុណ្ណេះបងប្អូនគៀកមើលទៅរឹងមុំអញ្ចឹងបងប្អូនដាក់ប៉ុណ្ណឹងហើយបងប្អូនចាប់ដើមមូកខ្សែមកជារៀងនេះបងប្អូនបិទការ៉ូបមកបាទបិទការ៉ូបមកចាប់ខ្ចៅវិញមកហើយសម្រាប់កន្ទុយខ្សែ2ដែលយើងត្រូវយកភ្លើងមកវិជាមកខាងហ្វាមកខាងនើតអញ្ចឹងបងប្អូនមកខាងហ្វាមកខាងនើតបងប្អូនយកផ្នែកឲ្យផុតណាបាទអានេះភ្លើងចូលអានេះភ្លើងចេញអញ្ចឹងយកនើតមួយចូលទៅខ្សែនើតទៅខ្សែមកខាងចូលទៅខ្សែនើតនិយាយច្រឡំអញ្ចឹងមកខាងទៀតយើងចូលទៅខាង emergency អានេះចូលទៅ emergency ចេញពី emergency ចូលទៅមកប្រភពវិដាក់ប្រភពអគ្គិសនីខ្សែហ្វាផ្នែកចេញអញ្ចឹងណាជាក់ថាភ្លើងផ្នែកចេញអញ្ចឹងពេលដែលបងប្អូនត្រូវការដោះឬក៏ឆែកមើលថា emergency ថាសាន់ទ្រីបយើងខូចបងប្អូនរបៀបដោះដូចគ្នាបាទអញ្ចឹងបងប្អូនឆែកបើករ៉ូបវិញមកបងប្អូនយកទូលវីសអាកំប៉ែតឬក៏ប៊ិចភ្លើងបាទចុចកន្លែងនេះបាទមានប្រហោងឲ្យយើងចុចបងប្អូនឃើញទេនេះចុចស្នាប់វាមកចុចកោះបន្តិចប្រហើបបន្តិចមកវាបានហើយបាទប្រហើបបន្តិចបងប្អូនលហើបឲ្យផុតបងប្អូនរុញផ្នែកនេះចេញបាទគ្រាន់ឧទាហរណ៍យើងប្រហើបឲ្យមើលណាបាទខ្ញុំប្រហើបមើលផ្នែកមកខ្ញុំរុញចេញវិញមកនេះរុញផ្នែកមកបងប្អូនលើកមកបានមានថាយើងចេះដាក់ក៏ចេះដោះដែរបាទឃើញទេបាទអញ្ចឹងខ្ញុំដាក់វិញដាក់ឲ្យមើលម្ដងទៀតបាទបងប្អូនចាំមើលខ្ញុំដាក់ឲ្យមើលម្ដងទៀតបាទអញ្ចឹងរុញនេះចូលគូតចូលមុនបាទរុញចូលចេះមកបាទដាក់ស្មើបែបនេះបងប្អូនខ្ទប់ដៃសងខាងបាទរុញនេះចូលបន្តិចនេះចូលបន្តិចមកបងប្អូនសកត់ទៅលើប៉ក់បាទប៉ុណ្ណឹងជាប់អូខេបាទអញ្ចឹងដោយសារខានចេញវីដេអូយូរថតកាមេរ៉ាទៅនិយាយត្រឡប់តលិនបាទអញ្ចឹងជាស្រ័យបងប្អូនអញ្ចឹងការដាក់ emergency ការដាក់ sun trip គោលដៅគឺផ្ទះផ្ដាច់អូតូណាបងប្អូនបាទអញ្ចឹងល្អមួយយ៉ាងដែរបើអ្នកខ្លះគាត់ដឹងគាត់ប្រើកុងតាក់ទ័រក៏ល្អដែរគាត់ថាប្រើនេះវាចំណេញបាទយើងប្រើលើ Decenter ផ្ទាល់តែម្ដងបាទអញ្ចឹងយើងចាប់រួចរាល់ហើយអ្នកខ្សែយើងពុតចេញជាងចេះមកបងប្អូនអញ្ចឹងសោកទូខ្សែ2អញ្ចឹងខ្ញុំចាប់ដើមចាប់ខ្ចៅវាវិញបាទខ្ចៅចាប់វិញមកចាប់តាខ្សែហើយចាំ
សន្និមានពេលខ្ញុំតេស្តឲ្យមើលខានចេញវីដេអូយូរអញ្ចឹងនិយាយនឹងតាក់បាទអូខេខ្ញុំមួយចូលអស់ចេះមកអញ្ចឹងបាន decenter មួយដែលយើងទះដាច់បានហើយអូខេប៉ុណ្ណឹងមកនេះនៅពេលដែលបងប្អូនបិទបើកពេលមានបញ្ហានេះយើងប្រើប៊ូតុង emergency មកទះម៉ាំងដាច់លោតប៉ោះមកអញ្ចឹងហើយបាទអញ្ចឹងខ្ញុំមានការបង្ហាញប៉ុណ្ណឹងបាទចាំមានពេលខ្ញុំនឹងធ្វើវីដេអូតេស្តជាមួយភ្លើងផ្ទាល់ឲ្យមួយទៀតណាបាទទះទៅវាដាច់យ៉ាងម៉េចអញ្ចឹងបាទអូខេអរគុណ